តាមសារមនុស្សចំនួនតួឲ្យយើងដែលមានឈ្មោះថាថេសុគាត់គឺជាក្មេងម្នាក់ដែលមិនសូវចូលចិត្តនិយាយច្រើនមែនទែនចូលចិត្តនៅស្ងៀមស្ងៀមហើយអត់ចូលចិត្តរឿងវាយគ្នាវាយអីទេហើយគាត់ចូលសាលានឹងបានប្រហែលថ្ងៃគឺអាចនិយាយបានថាគាត់សំណាងខ្លាំងមែនទែនគឺបានមេធំនៅក្នុងសាលារៀនរាប់អានធ្វើជាមិត្តភក្តិចឹងណាដែលមួយនឹងមានឈ្មោះថាសេជុនគេសុំតើយើងនឹងធ្វើជាមិត្តភក្តិរាប់អានគ្នាដល់ថ្ងៃស្លាប់តែម្ដងព្រោះថាឃើញតើយើងនឹងអត់សូវចេះនិយាយអីច្រើនចឹងណាស្ងៀមស្ងៀមស្ងៀមហើយ slow ហើយសេជុននឹងក៏បានប្រាប់ទៅកាន់តើយើងថាចាប់ពីថ្ងៃតទៅបើសិនជាមានណាគេរករឿងក៏ដូចជាធ្វើបាបឆាប់ប្រាប់គេមកគេមិនសូវចាត់ការឲ្យហ្មងមានទេនិយាយហើយអត់តាន់ផុតពីមាត់ផងថ្ងៃស្អែកបន្ទាប់មកគ្នាយើងតើយើងពណ៌ដៃនៅក្នុងសាលារៀនឃើញថា slow slow មានណាក៏បានយកទូរស័ព្ទគាត់ចង់យកទៅលក់ចឹងណាគ្មានទេសេជុនមកពីក្រោយចាប់ក្បួចអូច្រឡំមិនចាប់ក្បួចចាប់ទីនសក់ថយក្រោយបុបម៉ែហើយក៏ឆក់ទូរស័ព្ទយកទៅឲ្យតើយើងវិញផ្ទះភ្លាមពងដាក់ផាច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 ់រួចក៏គៀកកតើយើងដើរចេញមកតែម្ដងម៉ែឡើងហ៊ីតហ្មងកំលេងសើឲ្យពេលខ្លះរៀងអែមដែរហ្នឹងណាអត់បានទេហើយក្តីសម័យរបស់សេជុនគឺថ្ងៃអនាគតទៅអត់គិតអីច្រើនទេគឺមានតែមួយទេចង់ធ្វើជាម៉ាហ្វៀគ្រប់គ្រងតំបន់ហ្នឹងតែម្ដងជុំក្តីសម័យគេល្អណាមិនមែនលំលំទេហើយចំណែកតើយើងវិញរាល់ថ្ងៃនេះគាត់មានម្ដាយម្នាក់ដែលកំពុងតែឈឺធ្ងន់អញ្ចឹងហើយមានរឿងអីមកមកគាត់សូវហ៊ានជាមួយនឹងក្មេងៗដទៃទៀតទេគឺព្យាយាមរៀនសូត្រឲ្យបានខ្ពង់ខ្ពស់ហើយធ្វើជាសសរទ្រូងរបស់គ្រួសារប៉ុន្តែមើលទៅដូចជាពិបាករៀនសូត្រព្រោះថាថ្ងៃណាដែលអាជនអត់មកគឺពួកដៃស្ទីវសឿនក្នុងសាលារៀនចាប់តើយើងមកដាក់តែម្ដងដាក់ដឹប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 មកនិយាយថាបែរតើយើងខ្លាចហ្មងហើយមានណាស្អីជនឃើញថាតើយើងបាញ់មុខបាញ់មាត់គ្មានទេចាត់ការពួកដៃហ្នឹងហ្មងទៅដាក់មួយវាយតើយើងមកឡើងតក់ហ្មងនិយាយថាវាយដល់ថ្នាក់មួយនឹងស្លាប់តែម្ដងហើយចាប់ពីពេលមកសេជនក៏ត្រូវបានប៉ូលីសចាប់ឲ្យជាប់គុករយៈពេល10ឆ្នាំហើយចំណែកតើយើងវិញត្រូវបានរួចខ្លួនរួចមើលថែម្ដាយដែលឈឺនឹងបន្តទៀតហើយនេះគឺជារបួសចិត្តមួយរបស់សេជនដែលគិតថាតើយើងហ្នឹងបោះបង់ចោលគេអញ្ចឹងណាបណ្ដោយឲ្យគេហ្នឹងជាប់គុកម្នាក់ឯងហើយចាប់ពីពេលនេះតទៅអាចនិយាយបានថាពីរនាក់បែកគ្នាជាង10ឆ្នាំយកហ្មងដោយតើយើងហ្នឹងរយៈពេល10ឆ្នាំក្រោយមកក៏បានមកបួសជាមួយនឹងលោកគ្រូម្នាក់ហើយនឹងមិត្តភក្តិម្នាក់ទៀតដែលមានឈ្មោះថាថេស៊ីតែអត់មានសមត្ថថាប៉ែថេថេថេចឹងណាហើយលោកសង្ឃម្នាក់នេះវិញគឺជាលោកគ្រូរបស់តើយើងនឹងឯងដែលគាត់បានបង្រៀនក៏ដូចជាព្រាមបដៅតើយើងជាមួយនឹងថេស៊ីមិត្តភក្តិរបស់គាត់ហ្នឹងបានយ៉ាងល្អមែនតើគាត់បាននិយាយថាបើសិនជាមានរឿងអីនៅក្នុងចិត្តមានរឿងដែលមិនល្អយើងគួរតម្លាក់វាចោលទៅសាងជីវិតថ្មីរស់នៅបែបសាមញ្ញសាមញ្ញធម្មតាវិញពលគ្រូតើយើងក៏ដឹងថាតើយើងនឹងមានជាប់កម្មពីជាមួយនឹងមិត្តភក្តិម្នាក់ទៀតដែលទៅចេញមកពីគុកអញ្ចឹងណាចូលមកលោកគ្រូនឹងប្រកែមែនណាដឹងអ្នកទៅចេញមកពីគុកទៀតណាគាត់ចង់ឲ្យតើយើងនៅបួសរហូតហើយបន្តតំណែងពីគាត់តែម្ដងប៉ុន្តែតើយើងជាមួយនឹងថេស៊ីបុនភក្តិរបស់គាត់ហ្នឹងបានឆ្លើយបដិសេធតែម្ដងថាពួកគេចង់ចុះពីលើភ្នំអញ្ចឹងណាបន្ទាប់ពីហ្នឹងនៅពេលដែលយប់ឡើងថេស៊ីក៏បាននិយាយទៅកាន់តើយើងថានៅពេលដែលគេចុះពីលើភ្នំពេលណាគេនឹងធ្វើជាម៉ាហ្វៀគ្រប់គ្រងតំបន់តែម្ដងចំយ៉ាហាត់ក្បាច់កូនយូរនៅជាមួយលោកគ្រូយូរដល់ពេលចេះក្បាច់កូនចុះទៅវិញយ៉ាងធ្វើជាម៉ាហ្វៀយីមួយយ៉ាងមកគេដែរនៅថ្ងៃស្អែកបន្តមកគ្មានទេបាត់ថេស៊ីនឹងតែម្ដងគេបានលួចចុះពីលើភ្នំបាត់ទៅហើយនៅសល់តើយើងម្នាក់ឯងណាបន្ទាប់ពីរឿងហ្នឹងរយៈពេល7ឆ្នាំក្រោយមកទៀតតើយើងក៏បានចុះពីលើភ្នំបានកសាងគ្រួសារតូចមួយដែលគាត់ធ្វើជាពេទ្យផ្នែកខាងរាងកាយដែលគាត់រៀនពីលោកគ្រូគាត់មកចឹងណាគឺអាវិជាចាក់មកចូលដល់គ្នាយើងដែលឃើញចិនគេចាក់មកចូលអត់អាហ្នឹងហើយគាត់បើកពេទ្យខាងហ្នឹងឲ្យតាណាគេចុកដៃចុកជើងឈឺគូតចុកស្មាឈឺផ្លោកហ្នឹងគឺទៅរកគាត់ត្រូវតែម្ដងហើយគាត់លែងខ្វល់ជាមួយរឿងសង្គមរឿងវាយគ្នាទៀតណាកសាងគ្រួសារបែបលក្ខណៈស្ងាត់ស្ងៀមរស់នៅប្រកបទៅដោយសេចក្តីសុខងាកមកកាន់ម៉ាហ្វៀនៅក្នុងតំបន់នេះវិញឥឡូវនេះបានជួលអាចូលនៅគ្នាយើងគ្នាយើងចាប់បានអាចូលអត់ដែលជាប់គុករយៈពេល10ឆ្នាំពីបទសម្លាប់មនុស្សគ្នាយើងមិត្តភក្តិតួយើងហ៎ហើយឥឡូវនេះម៉ាចេញមកមុខមើលខ្លាំងមែនតើហើយអាមេម៉ាហ្វៀហ្នឹងក៏បានប្រើអាជនទៅដេញមនុស្សដែលនៅក្នុងតំបន់តយើងហ្នឹងចោលឲ្យអស់ហើយប៉ដៃម៉ាហ្វៀយកកន្លែងបើកកន្លែងកាស៊ីណូអញ្ចឹងណានៅពេលដែលតួយើងលឺអញ្ចឹងគាត់មិនព្រមធម្មតាតែដែលយើងធ្លាប់នៅមុខរបរដែលយើងធ្លាប់រកស៊ីហើយបើនៅសុកសុកគេដេញអញ្ចឹងយើងមិនព្រមមែនទេ ត្រូវហើយមានបណ្ណាគេព្រម គ្នាយើងទីមើលថាមិញហ្នឹងសោនណាគេសោនបង TV24 ណោះ admin ធំមកគ្នាយើងគាត់មក fit គាត់មក fit ប៉ុន្តែបានមក voice ហ្នឹងឯងកន្លែងមកមើលតើយើងវិញក៏អត់ព្រមព្រោះថាឥឡូវនេះភ្ញៀវចូលហាងរបស់គាត់ច្រើនខ្លាំងមែនតើព្រោះថាគាត់ជាបាបានល្អដល់ដឹងឯថាមិត្តភក្តិសំណប់របស់គាត់កាលពីនៅក្មេងៗធ្វើការឲ្យក្រុមពួកម៉ាហ្វៀហ្នឹងងាកមកកាន់តែពេលចុះឥឡូវនេះម៉ែដល់ដាក់គេពេញណាពេញណាតែម្ដងអាណាគេអត់ព្រមចេញពីតំបន់ហ្នឹងគឺដាក់យកដាក់យកមកជាមួយនឹងគ្នារបស់គេណាដល់ដឹងឯថាតើយើងនៅក្នុងតំបន់ហ្នឹងដែរហើយរយៈពេល17ឆ្នាំណាដែលពួកគេទាំងពីរនាក់បានជួបគ្នាចាំមើលថាជួបគ្នានឹងមានរឿងអីកើតឡើងគ្នាយើងចាំមើល admin ក៏ចាំមើលដែរងាកមកកាន់ក្មេងប្រុសម្នាក់នេះវិញគឺជាកូនប្រុសរបស់តួយើងហើយគេក៏បានហាត់កូនតាមឪរបស់គេខុបហ្វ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 ុបហើយមើលតើផ្លែជាងគេនៅក្នុងសាលារៀនហ្នឹងតែម្ដងហើយមកសន្ទុះក្រោយមកក៏មានអាកូនត្រែនមួយទៀតហាត់តៃក្វាន់ដូគ្នាយើងគេថាអូយហាត់ស្អីគេមកមកសាក់គ្នាសាក់គ្នាមានណាប៉ាំងមួយដៃឈាមច្រមុះលោកគ្រូនាយកក៏បានហាណាព្យាបាលទាំងពីរមកអប់រំតែម្ដងតើយើងក៏បាននិយាយទៅកាន់ឪពុករបស់អាកូនត្រែននឹងថាអើយបងអើយបងនេះគ្រាន់តែរឿងក្មេងឆ្លុះគ្នាបងកុំប្រកាន់ណាបងកុំប្រកាន់តតតទៅផ្ទះខ្ញុំវិញខ្ញុំអញ្ជើញបងទៅញ៉ាំទឹកតែមានណាទៅដល់ផ្ទះតើយើងពឹបអពេលហ្នឹងនៅតែអត់ព្រមទៀតគេបាននិយាយថាហេកូនអញបាយច្រមុះហើយធ្វើសងលុយសងលុយសងលុយលឿនមកសងលុយ2លានចំតើយើងបានថាហេញ៉ាំមានលុយទេញ៉ាំមានលុយ2លានច្រើនណាមានណារកវាយតើយើងតែម្ដងប៉ុន្តែតើយើងកិច្ចកិច្ចចឹងណាគាត់ចង់មានរឿងទេគ្មានទេញ៉ៃញ៉ៃពេកគាត់ក៏បានចុះជប់ជប់ជប់អពេលហ្នឹងនៅស្ងៀមហ្មងហើយក៏បាននិយាយសុំទោសថាឲ្យខ្ញុំសុំទោសផងដែលកូនរបស់ខ្ញុំប្រើអំពើហិង្សាទៅកាន់កូនរបស់លោកគេសុំទោសតាំងពីអ្នកប្តីប្រពន្ធណាណាហើយកូនរបស់គាត់ក៏បានសុំសញ្ញាថាអេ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 ឯងនឹងងាប់ឯងនឹងងាប់ អាប៉ែម៉ាប់ហ្នឹងអត់សុខចិត្តទេក៏បានទៅជួលម៉ាហ្វៀពីរនាក់ឲ្យទៅចាត់ការតួយើងដល់ផ្ទះតែម្ដងប្រពន្ធរបស់តួយើងដែលជាតួឯកស្រីហ្នឹងគាត់មានការភ័យខ្លាំងមែនតើប៉ុន្តែតួយើងក៏បានសួរទៅកាន់អាម៉ាហ្វៀពីរនាក់ហ្នឹងថាតើហេតុអីបានជាលោកទាំងពីរចាំបាច់មករករឿងជាមួយនឹងខ្ញុំធ្វើអីខ្ញុំមិនចង់មានបញ្ហានៅក្នុងតំបន់នេះទេពួកអដែងពីរនាក់ហ្នឹងក៏បាននិយាយថាបើសិនជាអត់ចង់មានរឿងហ្នឹងឯងត្រូវបង់លុយឲ្យយើង4លានមកចូលមកនេះយល់លើយល់លើប៉ាស៊ីទៀតណាគេទាតែ2លានសោះអានេះថែ2លាននេះឲ្យខូចចុយមកតួយើងក៏បានថាអេខ្ញុំអត់មានលុយទេមានលុយទេអាពីរនាក់ហ្នឹងអត់ព្រមគ្មានទេងើបទៅវុបក៏បានកវានោះខ្វាច់ចូលក្នុងអាងផ្លុកហើយក៏បានចុចចោលមួយទៀតជប់គ្មានទេនៅស្គៀមឆឹងតែម្ដងបន្ទាប់ពីហ្នឹងអាអ្នកលេងពីរនាក់ក៏បានមកប្រាប់តកែវាតែម្ដងដែលជាមេម៉ាហ្វៀដែរអញ្ចឹងណាប្រកបថាអាមេម៉ាហ្វៀម្នាក់ហ្នឹងគឺអត់ព្រមទេដឹងតែមកចាត់ការតយើងដែលផ្ទាល់ដៃហ្មងងាកមកកាន់អបិជនវិញឥឡូវនេះអាតកែរបស់គេឥឡូវជាមេម៉ាហ្វៀដែរហ្នឹងក៏បានប្រើអបិជនហ្នឹងដើរវាយគេដូចឆ្កែដូចឆ្មាអញ្ចឹងអញនិយាយបានថាប្រើខ្លាំងមែនតើអត់ដឹងថាមានរឿងហេតុអីបានជាអបិជនព្រមមកបំរើអបិហ្នឹងអញ្ចឹងណាប្រហែលជាមានរឿងអីមួយតែម្ដងងាកមកកាន់ខាងតយើងវិញអបិមេម៉ាហ្វៀដែលកូនចៅពីរនាក់ត្រូវបានតយើងវាយហ្នឹងក៏បានមករកតយើងតែម្ដងក៏មកដល់ពឹបគ្មានទេអាពីរនាក់កូនចៅគឺស្លៀកដែរហឹមឯងដឹងត្រូវវិញហើយឯងដឹងត្រូវវិញហើយមេអញមក មានណាអាប៉េថេស៊ីអស់គ្នាយើងគឺជាមិត្តភក្តិរបស់តយើងដែរកាលពីនៅបួសហ៎គ្មានទេអាពីរនាក់ហ្នឹងស្ញែងហ្មងហើយបន្ទាប់មកអ្នកទាំងពីរនាក់ហ្នឹងក៏បានអង្គុយញ៉ាំស្រាជាមួយនឹងគ្នានិយាយពីប្រវត្តិដែលបានបែកគ្នារយៈពេល7ឆ្នាំអីចឹងណាតយើងក៏បាននិយាយថាឥឡូវនេះគាត់គឺជាគ្រូពេទ្យម្នាក់ដែលរស់នៅនៅក្នុងតំបន់នេះហើយចំណែកអាប៉េថេស៊ីវិញក៏បាននិយាយថាឥឡូវនេះគេគឺជាមេម៉ាហ្វៀម្នាក់ដែរដែលមានលុយគួរសមនិងមានអំណាចម្នាក់ដែរនៅក្នុងតំបន់នេះងាកមកកាន់លោកគ្រូរបស់អ្នកទាំងពីរនោះវិញក៏មានអារម្មណ៍ថាកូនសិស្សរបស់គាត់ទាំងពីរនឹងបានជួបគ្នាអញ្ចឹងណាគាត់ក៏មានបំណោថាដូចជាមិនល្អទេនិងមានរឿងអ្វីមួយត្រូវតែកើតឡើងចំពោះតួយើងគ្មានចាំយូរទេក៏បានធ្វើដំណើរមកកាន់ផ្ទះតួយើងតែម្ដងមកដល់ពឹសក៏បាយថាអាណប់អាណប់ឯងចិត្តមានគ្រោះហើយឯងឆាត់ទៅបួសវិញទៅទៅហាត់វិជាគុណខ្លះដើម្បីការពារខ្លួនបើមិនដូច្នោះទេប្រកាសជាមានមិត្តភក្តិរបស់ឯងម្នាក់ដែលមានឈ្មោះថាជុននឹងបង្កបញ្ហាជាមួយនឹងឯងតែម្ដងជុំមកលោកគ្រូខ្លាំងមែនណាគាត់ដឹងតែមិត្តភក្តិតួយើងឈ្មោះថាជុនទៀតពេលនោះដែរតួយើងក៏បានឆ្លើយបដិសេធថាអត់ទេលោកគ្រូឥឡូវនេះខ្ញុំមានគ្រួសារមានប្រពន្ធមានកូនដែលត្រូវបីបាច់ថែរក្សាពួកគេខ្ញុំមិនអាចទៅបួសម្ដងទៀតបានទេហើយណាមួយទៀតខ្ញុំមិនជឿថាជនដែលជាមិត្តភក្តិរបស់ខ្ញុំមកសម្លាប់ខ្ញុំទេខ្ញុំអរគុណលោកគ្រូហើយណាលោកគ្រូរបស់តួយើងឮចឹងហើយក៏បានថៃដែរប៉ុន្តែគាត់រៀងអន់ចិត្តចឹងណាគាត់ក៏បានត្រឡប់ទៅវិញទៅនៅពេលដែលល្ងាចឡើងតួយើងក៏បាននិយាយជាមួយនឹងអាប៉េថេហើយក៏បានវល់អាប៉េថេត្រឡប់ទៅបួសវិញព្រោះថាគាត់ខ្លាចអាប៉េជនហ៎ខាងគាត់កាលពីនៅក្មេងៗដែលបដៅឲ្យគេនឹងជាប់គុករយៈពេល10ឆ្នាំតែម្នាក់ឯងអញ្ចឹងណាងាកមកខាងអាប៉េជនវិញមកមុខឡើងមើលមែនតើគេនៅប្រពន្ធនៅកូនរបស់គេដែលត្រូវបានពួកដៃម៉ាហ្វៀដែលជាតកែរបស់គេហ្នឹងចាប់ទុកតែម្ដងចំយ៉ាអញ្ចឹងបានអាប៉េជនហ្នឹងបំរើពួកហ្នឹងតែប៉ុន្តែអញ្ចឹងសោះមានតែអ្នកភូមិនៅក្នុងតំបន់ហ្នឹងអាប៉េជនចាំមេដៃផ្ដិតយកផ្ដិតយកហ្មងតែណាគេផ្ដិតមេដៃគឺចាត់ការតែម្ដងមិនថាកំមុំដាច់បាយមេម៉ាយទូរគតអីអាប៉េជនហ្នឹងចាត់ការមុតแล้วហើយនៅពេលដែលស្អែកឡើងអ្នកភូមិនៅក្នុងតំបន់ហ្នឹងពិតជាមានការជួយច្របល់ខ្លាំងមែនតើប៉ុន្តែតើយើងវិញបាននិយាយថាហូអញអត់ចេញទេអញកន្លែងហៅស៊ីឯងហ្នឹងឯងមិនចេញនិយាយថាគាត់ដាច់អាហារការតែម្ដងចំណែកប្រពន្ធរបស់គាត់វិញឥឡូវនេះក៏បាននាំអ្នកភូមិនៅក្នុងតំបន់ហ្នឹងធ្វើបាតកម្មដោយមាននាងធ្វើជាមេដឹកនាំអញ្ចឹងណាគ្មានទេដើរចែកខត្តប័ណ្ណចែកសម្បត្តិពេញណាពេញណីតែម្ដងដើម្បីដេញពួកដែងម៉ាហ្វៀហ្នឹងចេញពីតំបន់ហ្នឹងអាប៉េមេម៉ាហ្វៀដឹងដំណឹងហ្នឹងហើយក៏បានទៅតែកំភ្លៀងអាប៉េជុំមកដៃប៉ាំងហើយក៏បានបញ្ជាអាប៉េជុំហ្នឹងទៅចាត់ការតួឯសែបើយើងចេញតែម្ដងព្រោះថានាងគឺជាដើមហេតុដែលបង្កបាតកម្មមួយនេះឡើងអាប៉េជុំគេបញ្ជាចឹងហើយគ្មានមាត់អីទេព្រោះថាប្រពន្ធកូននៅគេហ៎ហើយក៏ដឹងថាម្នាក់ស្រីដែលត្រូវទៅចាត់ការហ្នឹងគឺជាប្រពន្ធរបស់តួយើងដែរងាកមកកាន់ខាងតួយើងវិញឥឡូវនេះបានផឹកស៊ីជុំគ្នាជាមួយនឹងអាប៉េថេចឹងណាមិត្តភក្តិរបស់គាត់ហ៎ដោយគេជឿជាក់ថារឿងក្តីមួយនេះគឺអាចចាញ់ពួកដៃម៉ាហ្វៀនឹងបានទេមានណាដល់ពេលតួយើងទៅទិញបាយឆាមីឆាកាទៀវឆាកាហ្វេដល់គោបាតនៅសល់តែអាប៉េថេប្រពន្ធរបស់គាត់ជាមួយនឹងកូនចៅរបស់គេពីរនាក់ទៀតអាប៉េជនបានដើរចូលមកតែម្ដងចំចាត់ការប្រពន្ធរបស់តួយើងហើយហើយក៏បានចាត់ការកូនចៅរបស់អាប៉េថេនឹងពីរនាក់ថែមទៀតអាប៉េថេឃើញចឹងគាត់ទ្រាំបានណាគាត់ក៏បានចូលមកចាត់ការជាមួយនឹងអាប៉េជននឹងតែម្ដងដោយគាត់បានលាងដៃពីសង្គមរយៈពេល5 6ឆ្នាំហើយឥឡូវនេះអាចបានថា Dragon Back អីចឹងណាដាច់នេះត្រឡប់មកវិញអីចឹងទៅប៉ុន្តែអាប៉េជនវិញក៏អត់ខ្លាចដែរអាចបានថាគឺមនុស្សខ្លាំងពីកំណើតមានកម្លាំងខ្លាំងបកកាយវាយមានទេពីរនាក់ដាក់គ្នាតែម្ដងបុបបុបបុបដាក់ច្រឡឡើងមើលទៅអត់ឈ្នះអាប៉េជនទេព្រោះថាអាប៉េជនខ្លាំងពីកំណើតគ្មានទេអាប៉េថេហ្នឹងឡើងតក់តែម្ដងនៅពេលនោះដែរតើយើងក៏បានចូលមកជួយពើបហើយក៏បានជួយជាមួយនឹងមិត្តភក្តិចាស់បែកគ្នារយៈពេល7 10ឆ្នាំមកអាប៉េជនក៏បាននិយាយទៅកាន់តើយើងថាតើហេតុអីកាលពីមុនឯងប្រឡែយើងជាប់គុកតែម្នាក់ឯងដោយរឿងនោះយើងគឺជាអ្នកទៅជួយឯងតើហេតុអីតើយើងក៏បាននិយាយទៅវិញថាឯងដឹងទេតាំងពីថ្ងៃនេះមកយើងមានវិបត្តិសារីលើខ្លួនឯងខ្លាំងណាស់ប៉ុន្តែឯងត្រូវចាំមួយរឿងនោះយើងមិនបានឲ្យឯងទៅសងសឹកទេគឺឯងទេគឺជាអ្នកទៅសងសឹកដោយខ្លួនឯងប៉ុន្តែខ្លួនយើងផ្ទាល់ក៏មានវិបត្តិសារីដែរបន្ទាប់ពីនិយាយប៉ុណ្ណឹងហើយតើយើងជាមួយនឹងអាប៉េថេក៏បានរួមដៃគ្នាចាត់ការជាមួយនឹងអាប៉េជននឹងតែម្ដងអាចបានថាអាប៉េជននឹងគឺខ្លាំងមែនតើសូម្បីតែអាប៉េថេបានហាត់ជាមួយនឹងលោកគ្រូផងអីផងកាលណាថាអាប៉េជននឹងធាក់យកធាក់យកធាក់យកហ្មងតើយើងចូលមកជាយើងវាយទៅកាន់ចំណុចសំខាន់សំខាន់របស់អាប៉េជននឹងអញ្ចឹងប៉ុន្តែអាចធ្វើអីអាប៉េជននឹងបានទេត្រូវបានអាប៉េជនដាក់ឡើងខ្ទប់តែម្ដងដល់ពេលវាយគ្នាបានសន្ទុះកូនរបស់តើយើងក៏បានដើរចេញមកពេលនោះដែរបើកូនមកកូនតើយើងមកតើយើងប្រហែលចេះរយតែម្ដងចោមយ៉ានេះវាយគ្មានគិតហ្មងប៉ុន្តែនៅពេលដែលឃើញកូនក្មេងអាប៉េជនក៏បានប្រឡែតើយើងមានជីវិតទៅគេក៏បានដើរចេញទៅបាត់ទៅហេតុការណ៍នេះតើយើងជាមួយនឹងអាប៉េថេត្រូវតួហ្មងហើយពួកគេទាំងអស់គ្នាក៏បានរើបានគេចខ្លួនពីពួកម៉ាហ្វៀមួយរយៈអញ្ចឹងណាហើយអាប៉េថេក៏បាននិយាយទៅកាន់តើយើងថាមានតែផ្លូវមួយទេគឺឲ្យតើយើងទៅជួបជាមួយលោកគ្រូម្ដងទៀតទៅហាត់វិជាដើម្បីមកចាត់ការពួកដៃម៉ាហ្វៀហ្នឹងតើយើងក៏ចុះក៏ឡើងក៏បាននិយាយថាអូខេអញ្ចឹងក៏បានដែរគាត់ក៏សម្រេចចិត្តទៅជួបលោកគ្រូរបស់គាត់តែម្ដងប៉ុន្តែទៅដំបងដំបងហ្នឹងលោកគ្រូរបស់តើយើងអត់ព្រមមកជួបគាត់ទេដូចថាគាត់ហ៊ានអន់ចិត្តដែរអញ្ចឹងណាព្រោះថាមួយរយៈមុនហៅមកអត់មកទេឥឡូវនឹងធ្វើឯងអីណាប៉ុន្តែគ្រូនឹងសិស្សយ៉ាងណាក៏ដោយក៏មិនដាច់ចិត្តដែរគាត់ក៏បានហៅតើយើងឲ្យចូលមកដើម្បីហ្វឹកហាត់វិជាតែម្ដងតែមុននឹងហ្វឹកហាត់វិជាគាត់ក៏បាននិយាយថាត្រូវតែឲ្យតើយើងធ្វើចិត្តឲ្យស្ងប់ប្រឡែងចោលល្អនៅគំនុំនៃការសងសឹកហើយសាងតែអំពើល្អគ្មានទេតើយើងទៅហាត់កូនតែម្នាក់ឯងតែម្ដងមកនៅក្នុង ក្នុងព្រៃអស័យអែមែនតើណាដល់ពេលឆ្លងកាត់មួយរយៈក្រោយមកគាត់ខ្លាំងណាហើយក៏បានពាក់អាវលោកគ្រូរបស់គាត់ចុះពីលើភ្នំមកតែម្ដងចំបុកទៅរកពណ៌ដៃម៉ាហ្វៀនឹងមកម៉ែគ្នាគេជាង30នាក់ហើយតើយើងក៏បាននិយាយទៅកាន់ពណ៌ដៃនឹងថាបើសិនជាអ្នកគេមិនចង់ស្លាប់ទេឆាប់ចេញពីផ្លូវរបស់យើងទៅគ្មានទេពណ៌ដៃនឹងមានស្ដាប់ណាចូលមកចាត់ការជាមួយតើយើងតែម្ដងមកដាក់ប៉ាំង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 មកគ្នាវាជ្រុលឡើងដូចសមោចមកប៉ុន្តែពេលខ្លះតើយើងអត់វាយទៅកាន់ពណ៌ដៃនឹងខ្លាំងខ្លាំងទេបានថាមកចុចជីបចោដើម្បីឲ្យពួកនឹងស្គមមកកន្លែងអញ្ចឹងណានិយាយទៅសង្គ្រាមមួយនេះមើលទៅល្អមើលខ្លាំងមែនតើអាចនិយាយបានថាមនុស្សច្រើនពាត់វាយមនុស្សតែម្នាក់ទេអាមួយដៃស្ដាំមេម៉ាហ្វេបានឈោមកបៀមបរិយបានលន់មកថាអូអនុបម៉ែឲ្យខ្លាំងម៉ែអនុបខ្លាំងម៉ែដាក់ដឹបដឹបដឹបចាត់ការពណ៌ដៃក្មេងខ្មាំងនឹងហើយក៏បានទៅចាត់ការមួយដៃឆ្វេងតែម្ដងម៉ែហក់ទៅទាត់ភឹបតលក្ខណៈបន្តិចតែទាត់ហ្នឹងទាត់ចំជីបចោតែម្ដងធ្វើឲ្យមួយហ្នឹងដួលព្រុសហ្មងហើយបន្ទាប់មកគាត់ក៏បានជួយជាមួយនឹងអបិជននេះគឺជាលើកទី1ដែលតើឲ្យយើងបានវាយគ្នាជាមួយនឹងមិត្តភក្តិសម្លាញ់របស់គាត់ចឹងណាព្រោះថាការពិនិត្យតូចតូចកុំថាឡើយតែវាយគ្នាបើសិនជាមានអាគេមករករឿងគឺអបិជនហ្នឹងឃ្លាឲ្យមកសាមសាមមកតែឥឡូវនេះគឺជាលើកទី1គ្មានទេពីរនាក់ដាក់គ្នាប៉ាំងប៉ាំងប៉ាំងប៉ុន្តែតើឲ្យយើងគឺវាយលក្ខណៈឈឺឈឺហ្មងចាត់ការដល់ថ្នាក់អបិជនហ្នឹងដេកមកកន្លែងតែម្ដងគាត់ប្រើអាស្និតពិសេសរបស់គាត់ហ្នឹងណាហើយគាត់ក៏បានប្រាប់ទៅកាន់អបិជនហ្នឹងថាសម្លាញ់ឯងដល់ដង្ហើមមួយមួយទៅប្រហែលជា20នាទីក្រោយមកវានឹងលែងអីវិញហើយនៅពេលនោះដែរអបិមេម៉ាហ្វៀដែលបានឃុំខ្លួនប្រពន្ធកូនរបស់អបិជនណោះក៏បានដើរចូលមកតែម្ដងអបិជនឃើញចឹងហើយក៏បានប្រាប់ទៅកាន់ទៅយើងថាឯងមិនបាច់ចាត់ការទេទោះឲ្យយើងជាអ្នកចាត់ការវាវិញគ្មានទេឡើងទៅម៉ាត់យកម៉ាត់យកម៉ាត់យកហ្មងម៉ាត់តែប្រហែលដែរអបិនឹងស្លាប់ឆឹងហ្មងហើយបន្ទាប់មកទៅយើងជាមួយនឹងអបិជនហ្នឹងក៏បានដេករៀងខ្លួនចឹងណាអបិជនក៏បាននិយាយទៅកាន់ទៅយើងថាប្រហែលឆ្នាំកន្លងមកនេះយើងពិតជានឹកឯងខ្លាំងមែនតើយើងមិនដែលមានអារម្មណ៍ថាខឹងឯងទេសម្លាញ់ឲ្យយើងសុំទោសផងណាថ្ងៃមុនដែលយើងជ្រុលដៃបន្តិចទៅយើងក៏បានថាយើងក៏ដូចគ្នាយើងនឹកឯងខ្លាំងណាស់នឹកដល់ពេលខ្លះមានវិបត្តិសេរីនៅលើខ្លួនឯងថែមទៀតឯងដឹងទេថាហេតុអីបានជាយើងមិនជាប់គុកជាមួយនឹងឯងគឺដោយសារតែពេលនោះម្ដាយរបស់យើងឈឺខ្លាំងមែនតើយើងត្រូវការមានពេលមើលថែរក្សាគាត់តែឯងដឹងទេចាប់ពីពេលហ្នឹងមកអ្នកទាំងពីរអ្នកហ្នឹងក៏បានរាប់អានគ្នាធម្មតាវិញអញ្ចឹងណាធ្វើជាសម្លាញ់នឹងគ្នាដូចជាការនៅរៀនអញ្ចឹងហើយបេក្ខជនក៏បានទៅរំដោះប្រពន្ធកូនរបស់គេដោយសុវត្ថិភាពចំណែករឿងរបស់យើងក៏ត្រូវបានកាត់ចប់តែត្រឹមនេះ OK ល្អមើលអត់គ្នាយើងចាប់ពីថ្ងៃតទៅ admin ចេញវីដេអូជាប់ណាចាំមើលទាំងអស់គ្នាទៅណោះ មានតែប៉ុណ្្នឹងទេជូនពរអ្នកទាំងអស់គ្នាជួបប្រទះទៅនឹងសំណាងល្អនិងរកទូទានមានបានពេលនេះខ្ញុំបាទ BL សង្ខេបរឿងសូមជម្រាបលា bye bye.